នៅឯប្រទេសចិននៅវិញសូមបងប្អូនប្រុងប្រយ័ត្នសត្វប្រចៀវនិងពស់ជាប្រភេទ virus ដែលចម្លងឲ្យមនុស្សជាង800នាក់នៅប្រទេសចិន virus ថ្មីមួយដែលកំពុងចម្លងមនុស្សយ៉ាងលឿននៅប្រទេសចិនទំនងជាមានប្រភពចេញពីសត្វប្រចៀវនិងសត្វពស់នេះបើតាមការវិភាគរបស់អ្នកវិទ្យាសាស្ត្រនៃប្រទេសចិន virus ដែលបានសម្លាប់មនុស្សជាង25នាក់និងចម្លងដល់មនុស្សជាង800នាក់ទៀតនៅឯប្រទេសចិនស្ត្រីនេះផ្នែកមួយបានគេសង្ស័យថាបានឆ្លងវីរុសថ្មីនេះដោយទ្រឹស្ដីនេះផ្អែកទៅលើការពិនិត្យបំដំពិន្ទុនៃវីរុសដែលអាជ្ញាធរសុខាភិបាលចិនបានបញ្ជាឲ្យមានការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់ក្រោយការផ្ទុះជំងឺដោយការសិក្សាពីចំណុចនៅទៅរោគសត្វប្រចៀវនិងសត្វពស់ជាប្រភពផ្ទុះនៅវីរុសនេះឡើងការសិក្សាស្រាវជ្រាវដែលត្រូវបានចុះផ្សាយក្នុងសារព័ត៌មាន Science China Life និងគ្រប់គ្រងដោយបណ្ឌិតសភាវិទ្យាសាស្ត្រចិនបានពិនិត្យតំណាក់តំណងរវាងវីរុសប្រភេទថ្មីនេះនិងវីរុសផ្សេងៗទៀតបានរកឃើញថានៅក្នុងក្រុង Wuhan នេះមានតំណាក់ទំនងចិត្តស្និទ្ធនឹងប្រភេទវីរុសនៅក្នុងខ្លួនសត្វប្រចៀវឬក៏សត្វជ្រឹងផងដែរការសិក្សាទី2ចេញផ្សាយដោយពីសារព័ត៌មានកាលពីថ្ងៃពុធទី22ខែមករាក្នុងសារព័ត៌មាន Medical Virology បានសម្គាល់ថាសត្វពស់ថាជាប្រភេទដើមនៃវីរុសសូមបញ្ជាក់ថាផ្សារគ្រឿងសមុទ្រនៅក្នុងទីក្រុង Wuhan ដែលគេគិតថាជាប្រភពផ្ទុះវីរុសក្រៅពីសាច់សមុទ្រក៏មានលក់សត្វព្រៃរស់ដូចជាជ្រឹងក្រពើកូនឆ្កែចចកពស់កណ្ដុរកងោកកំប្រមាឆ្លុះនិងសាច់អូតជាដើមការពីចិនផ្ទុះជំងឺផ្លូវដង្ហើមស្រួលត្រួយស្រាលឬភាសាអង់គ្លេសហៅកាត់ថា SARS កាលពីឆ្នាំមុនគេក៏ជឿថាវាកាត់ឡើងដោយសត្វសំពោចសត្វប្រៃចម្លែកជាច្រើនត្រូវបានលក់ជាអាហារនៅប្រទេសចិនឬនៅប្រទេសអាស៊ីមួយចំនួនដែលគេគិតថាវាមានអជារសជាងសាច់សត្វចិញ្ចឹមធម្មតាការសង្ស័យថាប្រភពវីរុសនេះបង្កឡើងពីសត្វជ្រឹងប្រចៀវឬក៏សត្វពស់កាត់ឡើងចំពេលមានការផ្សាយរូបភាពស្ត្រីចិនស៊ីសាច់ជ្រឹងទាំងមូលនៅភោជនីយដ្ឋានមួយកន្លែងស្ត្រីចិននេះកំពុងតែឆ្ងាញ់នឹងស៊ុបជ្រឹងដែលគេសង្ស័យថាជាប្រភពនៃការផ្ទុះវីរុសនៅទីក្រុងនេះផងដែរអ្នកជំនាញខាងវីរុសចិនម្នាក់ដែលបានជួយដោះស្រាយការផ្ទុះជំងឺកាលពីឆ្នាំ2003កន្លងមកបានប្រមាណថាវីរុសថ្មីនេះអាចបង្កមានការឆ្លងរីករាលដាលខ្លាំងជាងវិបត្តិសុខភាពកាលពី17ឆ្នាំមុនទៅដល់10ដងឯណោះតែកតិនជាមួយនឹងព័ត៌មាននេះជាដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិយមិត្តអស់គ្នាដែលតាមដានព័ត៌មាននេះតាំងពីដើមផុតមកដល់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជូនពរប្រិយមិត្តអស់គ្នាសុខភាពល្អនិងសំណាងល្អគ្រប់គ្នា